្រាសទឹកត្រីទឹកស៊ីអ៊ីវលៀងលេងដែលតែងតែគិតពីសុខភាពអ្នកប្រើប្រាស់ជាចម្បងតំណែងខុសច្បាប់នឹងបងពុនមិនគ្រប់សម្រាប់ដឹកចូលពីប្រទេសថៃតាមច្រកអន្តរជាតិដងតំណែងខុសច្បាប់នឹងបងពុនមិនគ្រប់ជាច្រើនប្រភេទត្រូវគេមើលឃើញថាបានដឹកជញ្ជូនយ៉ាងកក្រឹកកក្រែងពីប្រទេសថៃទៅចូលតាមច្រករបៀងនានាពិសេសតាមច្រកអន្តរជាតិដងស្រុកកំរៀងសកម្មភាពយ៉ាងអនាធិបតេយ្យទាំងនោះពុំឃើញមានការបង្ក្រាបពីគយប្រចាំច្រកឬក៏គយចល័តឡើយព្រោះមានអ្នករត់ការសម្រួលនិងប្រមូលលុយទំនិញបើតាមប្រភពពីមន្ត្រីម្នាក់ដែលនៅទីនោះបានបង្ហាប់ថាបាត់ល្មើសរត់ពន្ធទំនិញផ្សេងៗឬទំនិញបង់ពន្ធមិនគ្រប់ត្រូវបានគេដឹកទៅទុកនៅក្នុងឃ្លាំងដ៏ធំមួយនៅក្នុងស្រុកកំរៀងនិងមួយចំនួនទៀតត្រូវបានដឹកទៅកាន់ខេត្តបាត់ដំបងនិងបន្តទៅខេត្តដទៃទៀតមន្ត្រីដដែលបន្តថាសកម្មភាពដឹកជញ្ជូនយ៉ាងរលូននោះត្រូវបានប្រជាពលរដ្ឋដាក់បន្ទុកលើមន្ត្រីពាក់ព័ន្ធគ្រប់ស្ថាប័នពិសេសគឺមន្ត្រីគយនៅច្រកអន្តរជាតិដងតែម្ដងនិងគយចល័តប្រចាំផ្លូវជាតិនានាបិទបាំងបរិមាណសម្រួលការខ្លែងប្រភេទតំណែងគ្រប់រូបភាពដើម្បីទាញយកផលប្រយោជន៍ពីក្រុមឈ្មួញបញ្ចូលហោប៉ៅរៀងរៀងខ្លួនម្យ៉ាងទៀតសកម្មភាពទាំងនោះមានអ្នករត់ការព្រោះបើឈ្មោះដតីទៀតចង់ដឹកចេញតាមច្រកនេះត្រូវទៅតាក់ទងក្រុមអ្នកកាងតំណែងទាំងនោះទើបអាចដឹកចេញបានពាក់ព័ន្ធទៅនឹងបញ្ហាខាងលើនេះលោកឆាយបោប្រធានការិយាល័យគយនិងរដ្ឋកោប្រចាំច្រកដងបានបំភ្លឺថារាល់តំណែងនាំចូលតាមច្រករបស់លោកគឺបានបង់ពន្ធគ្រប់ចំនួនគឺក្នុងមួយខែមួយខែរាប់ពាន់លីរៀលមិនដូចគេថានោះទេលោកថាម្យ៉ាងទៀតបញ្ហាមានអ្នករត់ការនោះគឺមានមែនតែខាងក្រុមហ៊ុនគេមានជើងសារកយហើយគេបានបង់ពន្ធគ្រប់ចំនួនមិនដូចគេនិយាយនោះទេច្រករបស់លោកគឺមិនរើអើងចំពោះអាជីវករឡើយ